យក្រុមកើតនៅលើដីខ្មែរជាជាតិសាងដ៏ល្អពួកខ្ញុំរក្សាថែកើតមកជាកូនខ្មែរហើយខ្ញុំក៏មានឈ្មោះដែរថាជា Rider Rider ដោយពួកខ្ញុំមិនអត់ត្រង់ណាហើយនៅវ័យសង្គមនិយមនិយាយថាក្មេងបាទសាដែលចំណោទសួរថា Rider ដោយពួកឯងជួយវ័យដល់សង្គមRider ដោយពួកខ្ញុំធ្វើតែទង្វើល្អរៀងគៀបបន្តិចបន្តួចចេញពីមាត់ពីកបានចេញពីក្នុងធីមដល់ជំនួយដល់អ្នកក្រនេះជាទង្វើល្អនៃ Rider ពួកខ្ញុំចាស់ជរាជនពិការឬអ្នកណាជួបទុក្ខផ្ដល់ជំនួយចេញពីចិត្តមានគំនិតចេញពីក្រុម Rider ធីមខ្ញុំក៏បានជួយដល់សង្គមខ្មែរដូចគ្នាRider ជាមួយនេះរាល់ថ្ងៃពួកខ្ញុំខិតខំសំភីចាំជួយក្រុមទើក្រុមនីតិឲ្យតែខ្ញុំទៅជួយបានទើខ្ញុំជួយគ្រប់កន្លែងពេលខ្លាំងត្រូវកាត់ភ្លៀងពេលខ្លះត្រូវកាត់ផ្សែងពេលខ្លះត្រូវកាត់ថ្ងៃដ៏សែនក្តៅអួតហើយសូមនិយាយស្ដែងស្ដែងនេះគឺជារឿងពិតនៃជីវិត Riderក្មេងបាត់សាដាក់ចំណោទសួរថា Rider ដោយពួកឯងជួយវ័យដល់សង្គម Rider ដោយពួកខ្ញុំធ្វើតែទង្វើល្អរៀងពីបន្តិចបន្តួចចេញពីមាត់ពីកបានចេញពីក្នុងធីមផ្ដល់ជំនួយដល់អ្នកក្រនេះជាទង្វើល្អនៃ Rider ពួកខ្ញុំចាស់ជរាជនពិការឬអ្នកណាជួបទុក្ខផ្ដល់ជំនួយចេញពីចិត្តមានគំនិតចេញពីក្រុម Rider ធីមខ្ញុំក៏បានជួយដល់សង្គមខ្មែរដូចគ្នាជរាជនពិការឬអ្នកណាជួបទុក្ខផ្ដល់ជំនួយចេញពីចិត្តមានគំនិតចេញពីក្រុម Rider Team ខ្ញុំក៏បានជួយដល់សង្គមខ្មែរដូចគ្នា